តសនាគជនជាទីមេត្រីកម្ពុជានិងប្រទេសក្នុងតំបន់អាស៊ាន7ផ្សេងទៀតបានជិងសេក្ដីថ្លែងការណ៍រួមគ្នាជំរុញការតសចោះផ្លូវអាកាសរវាង ALC នេះនិងតំបន់ផ្សេងទៀតនេះបាទតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរណ៍ស៊ីវិលកម្ពុជាដែលបានចេញព័ត៌មាន Fresh News ទៅបណ្ណនៅថ្ងៃទី19ខែឧសភាឆ្នាំ2022 រដ្ឋមន្ត្រីដឹកជញ្ជូននៃប្រទេសប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសង្ហបរីថៃនិងវៀតណាម បានចេញសេចក្តីប្រកាសរួមមួយដោយប្តេជ្ញាធ្វើកិច្ចជាមួយគ្នាយ៉ាងជិតស្និតដើម្បីស្ដារនិងពង្រឹងការតភ្ជាប់ផ្លូវអាកាសក្នុងវិស័យអាស៊ីអាគ្នេយ៍និងតំបន់ដីទៀតដើម្បីធ្វើឲ្យប្រសើរឡើងវិញនៅឧស្សាហកម្មសេដ្ឋកិច្ចនេះតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋលេខាធិការអាកាសចរស៊ីវិលកម្ពុជាដែលបានដាក់ព័ត៌មានព្រេសញូទទួលបាននៅថ្ងៃទី19ខែឧសភាឆ្នាំ2022ការប្តេជ្ញារបស់រដ្ឋមន្ត្រីដឹកជញ្ជូននៃប្រទេសទាំង8នេះ ក្រៅពីមានកិច្ចប្រជុំគំពូលអាកាសចរណ៍ជា Aviation Summit 2022ហៅកាត់ថា CAS នៅប្រទេសសង្ហបុរីដែលមានការចូលរួមពីមេដឹកនាំអាកាសចរណ៍ពិភពលោកនិងក្រុមហ៊ុនអាកាសចរណ៍ជាង45ប្រទេស រដ្ឋមន្ត្រីដឹកជញ្ជូនតំណាងប្រទេសនីមួយៗក៏បានយល់ព្រមក្នុងការបង្កើនការចៃរំលែកព័ត៌មានរវាងរដ្ឋនិងឧស្សាហកម្មនិងបង្កើតសំណុំវិធីនានាការសុខភាពសាធារណៈនិងសុវត្ថិភាពទូទៅដើម្បីធានាបាននៅកម្រិតខ្ពស់បំផុតនៃសុវត្ថិភាពស្របតាមស្តង់ដានិងការអនុវត្តដែលបានណែនាំរបស់អង្គការអាកាសចរស៊ីវិលអន្តរជាតិហៅកាត់ថា ICAO កិច្ចប្រជុំប្រៀងដឹកជញ្ជូនផ្លូវអាកាសដរទុំលុំទលីអាស៊ียนសមាភារបជួយសម្រួលដល់ការអភិវឌ្ឍទីផ្សារអាកាសចតតែមួយអាស៊ียนក្រុមកិច្ចប្រជុំប្រៀងក្របខ័ណ្ឌអាស៊ียนស្ដីពីសកម្មភាពនិងផែនការមេនៃសកម្មភាពនេះវិជ្ជាផ្លូវអាកាសអាស៊ียนនិងពង្រឹងកិច្ចសាប្រតិបត្តិការក្នុងដំណន់និងអន្តរជាតិលើក្របវិស័យរួមទាំងមនុស្សនៃការអភិវឌ្ឍសមត្ថភាពស្ថាប័ននិងគម្រួរនៃការប្រោរប្រាសនិងផលិតកម្មប្រកបដោយនិរន្តរភាព លោកគឺសំប្រធានគណៈកម្មាធិការរៀបចំកិច្ចប្រជុំកម្ពុជា SAS 2022និងជាអនុលេខាក្រសួងដឹកជញ្ជូនសង្ហបរីបាននិយាយថានៅពេលដែលពិភពលោកបានធូរស្បើយពីជំងឺរាតត្បាត COVID-19 យើងកំពុងមើលឃើញថាការធ្វើដំណើរតាមផ្លូវអាកាសមានភាពល្អឡើងវិញកិច្ចប្រជុំកម្ពុជាអាកាសចរណ៍ចិនជី ផ្ដាល់នៅវេទិកាតាន់ពេលវេលាសម្រាប់មេដឹកនាំអាកាសចរពិភពលោកអ្នកបង្កើតគោលនយោបាយនិងនិយោជន៍ប្រតិបត្តិអាកាសចរជាន់ខ្ពស់ដើម្បីជួបជុំគ្នានិងបដិញ្ញាធ្វើឲ្យប្រតិបត្តិការអាកាសចរស៊ីវិលអន្តរជាតិរស់ឡើងវិញប្រកបដោយសវត្ថិភាពនិរន្តរភាពនិងការរួមបចូលគ្នាលោកម៉ៅហាវណាល់រដ្ឋមន្ត្រីតតួលបន្ទុករដ្ឋលេខាធិការអាកាសចរស៊ីវិលកម្ពុជាបានលើកឡើងថានៅពេលដែលប្រទេសនានាជុំវិញពិភពលោកបន្ត បន្ទូបន្តយការរត់បន្ទាំងលើជំងឺ Covid-19 កិច្ចប្រជុំកម្ពុជាចាញ់ជីចាប់ផ្ដើមនៅក្នុងចម្ពោះថ្មីនៃការអភិវឌ្ឍរួមសហប្រតបត្តិការនិងនិរន្តរភាពនៅក្នុងតំបន់ហើយកម្ពុជាមានអំណរគុណចម្ពោះឱកាសនេះក្នុងការចូលរួមក្នុង CAS <coughs> ហើយបញ្ញាសហការជាមួយដៃគូនិងអ្នកពពាន់នៅកម្រិតសកលធនាតមន់ធនាជាតិនិងមូលដ្ឋានដើម្បីស្រួរដល់ការចាប់ដៅឡើងវិញនៃឧស្សាហកម្មអាកាសចរប្រកបដោយសុវត្ថិភាព គួបញ្ជាក់ថាកិច្ចប្រជុំកម្ពូលអាកាសចរហៅកាត់ថា CAS ដែលរៀបចំរួមដោយក្រសួងដឹកជញ្ជូនសង្ហបរីនិងអាជ្ញាធរអាកាសចរស៊ីវិលសង្ហបរីគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយដែលជាព្រឹត្តិការណ៍អាកាសចរដ៏សំខាន់ដំបូងគេដែលបានធ្វើឡើងនៅក្នុងតំបន់ចតតាំងពីមានការចាប់ដើមនៃការរាតត្បាតនៃជំងឺ COVID-19 ដែលកិច្ចប្រជុំនេះមានវត្តមានមេដឹកនាំអាកាសចរពិភពលោកជាង300នាក់និងនាយកប្រតិ បាត់អាកាសជជាន់ខ្ពស់មកពីជៀង45ប្រទេសបានចូលរួមកិច្ចប្រជុំនៅប្រទេសសិង្ហបុរីដែលមានរយៈពេល2ថ្ងៃដែលធ្វើឡើងនៅមជ្ឈមណ្ឌលសន្និបាតស៊ិនចាប់ពីថ្ងៃទី17ដល់ថ្ងៃទី18ខែឧសភាឆ្នាំ2022